សួស្តីអ្នកទាំងអស់គ្នាឥឡូវខ្ញុំមាន challenge មួយសម្រាប់ខ្លួនឯងដោយតម្រូវខ្ញុំ edit រូបមួយស្លឹកនេះប្រើតែ function curve ទៅមកមុខអត់មានប្រើអីទាំងអស់អូខេឥឡូវចាប់ដើមសាកទាំងអស់គ្នាអូខេឥឡូវហើយឥឡូវយើង before after មើលតិចមកអូខេយើងដាក់ទៅ screen មកអូខេហើយមើល function ខាងនេះតិចថាមានបើកភ្នែកអីអត់មានបានធ្វើទាំងអស់គឺធ្វើតែ curve មួយទេហើយនេះរូបដែលយើង edit ហើយ